ចាសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះយើងឈានមកដល់ការរៀនប៉ែជឺរបស់យើងហើយចាអញ្ចឹងចំពោះមេរៀនប៉ែជឺរមួយនេះគឺបងប្អូននឹងទទួលបានអត្ថប្រយោជន៍ខ្លាំងទៀតហើយចាអញ្ចឹងសូមសួរថាពុកម៉ែបងប្អូនទាំងអស់គ្នាមានបានពុកម៉ែបងប្អូនដែលស្រឡាញ់ការសិក្សាហើយក៏ជឿជាក់លើអ្នកគ្រូចាជឿជាក់លើខ្ញុំអញ្ចឹងបងប្អូនសិក្សាតាមលំដាប់លំដោយនឹងតើដល់ណាហើយអញ្ចឹងណាចាយើងមានសត្វទាំង12ជួឆ្លើយខាថោះរោមសាញ់មីមម៉ែមានទាំងភាសាចិនមានទាំងភាសាខ្មែរមានទាំងភាសាអង់គ្លេសបន្ទាប់មកគឺសត្វឆុងគ្នា6បន្ទាប់មកទៀតគឺសត្វឆុងហៃចាសត្វឆុងហៃហើយយើងក៏រៀនបានទៅដល់សត្វស្នែហើយក៏យើងរៀនបានទៅដល់ធាតុនៅក្នុងខ្លួនរបស់សត្វហើយបន្ទាប់មកទៀតយើងក៏បានរៀនអំពីសត្វ3ឆុងគ្នាចាសត្វ3ឆុងគ្នាគឺមានន័យថាគឺសំហិងអញ្ចឹងទៅថ្ងៃនេះគឺយើងមករៀនសត្វឆុងបែកបាក់ចាអញ្ចឹងឆ្នាំដែលយើងឆុងគ្នាបែកបាក់អញ្ចឹងបងប្អូនណាមានកូនមានប្រពន្ធមានប្តីមានមិត្តភក្តិមានគូស្រករឬមួយក៏អ្នកនៅក្បែរក្បែរខ្លួនយើងអីចឹងអ្នកចិត្តផ្ទះចិត្តអីអញ្ចឹងឬមួយក៏យើងមានសិស្សឬមួយក៏មានគ្រូឬមួយក៏យើងមានដែលថាស្គាល់អ្នកណាម្នាក់ដែលយើងស្គាល់ហើយយើងមានតំណែងមានការប្រែប្រួលណាមានការប្រែប្រួលមានការបែកបាក់គ្នាឬមួយក៏យើងហ្នឹងចាដល់ឆ្នាំហ្នឹងចាដល់ឆ្នាំហ្នឹងយើងអាចផ្លាស់ប្ដូរផ្ទះផ្លាស់ប្ដូរក្រុមហ៊ុនផ្លាស់ប្ដូរការងារឬមួយក៏យើងនឿយណាយពីរឿងអីមួយយើងមានបញ្ហាក្នុងការផ្លាស់ប្ដូរអ្វីមួយចានេះគឺសត្វដែលឆុងបែកបាក់ណាខ្ញុំដាក់ថាសត្វឆុងបែកបាក់ឬមួយក៏យើងអាចនិយាយថាឆ្នាំឆុងបែកបាក់អញ្ចឹងទៅចាចំពោះការឆុងបែកបាក់ហ្នឹងវាបែបនេះឧទាហរណ៍ថាខ្ញុំនិយាយឆ្នាំហ្នឹងហ៎ហើយខែ9ហ្នឹងក៏ខ្ញុំបាននិយាយដែរថាឆ្នាំហ្នឹងគឺអ្នកឆុងបែកបាក់នេះគឺឆ្លូវចាឆ្លូវឆ្នាំឆ្លូវបើមិនជាអត់ប្រយ័ត្នទេយើងមានឆ្លូវនៅក្នុងឆ្នាំក្នុងខែក្នុងថ្ងៃក្នុងម៉ោងឧទាហរណ៍នៅក្នុងថ្ងៃតែម្ដងឧទាហរណ៍ថាឆ្នាំនេះឆ្នាំរោងហើយខ្ញុំនេះខ្ញុំកើតនៅក្នុងថ្ងៃឆ្លូវអញ្ចឹងខ្ញុំមានការអាចតែមានការបែកបាក់សាមគ្គីលែងលះប្តីរបស់ខ្ញុំអញ្ចឹងទៅលែងលះប្តីបែកបាក់សាមគ្គីជាមួយប្តីយល់ច្រឡំគ្នាឬមួយក៏យើងមិនអាចស្រស់ស្រួលគ្នាបានទេតាំងពីយូរណាស់មកហើយអញ្ចឹងណាដល់ពេលដល់ឆ្នាំហ្នឹងក៏ឆុងបែកបាក់ទៅហើយនឹងផ្លាស់ប្ដូរបានប្តីថ្មីអីអញ្ចឹងបានសង្សារថ្មីចាឬមួយក៏ផ្ទះខ្ញុំនេះផ្ទះខ្ញុំគឺនៅបែរមុខទៅទិសខាងឆ្លូវហ្នឹងអញ្ចឹងឆ្នាំណាក៏ខ្ញុំរស់នៅផ្ទះហ្នឹងមានសុខសប្បាយដល់ពេលឆ្នាំរោងចូលមកដល់ខ្ញុំមានគំនិតថាចង់ដូរផ្ទះឬមួយក៏ខ្ញុំមានការងារបែរទៅឆ្លូវហ្នឹងកន្លែងក្រុមហ៊ុនហ្នឹងណាដល់ពេលឆ្នាំណាខ្ញុំធ្វើការល្អប៉ុន្តែដល់ពេលនៅក្នុងឆ្នាំហ្នឹងខ្ញុំមានអារម្មណ៍ថាខ្ញុំចង់ដូរក្រុមហ៊ុនតែម្ដងឬមួយក៏តុកធ្វើការរបស់ខ្ញុំកើតថ្ងៃឆ្លូវហ្នឹងណាចាខ្ញុំមានខែខ្ញុំឆ្លូវទៀតអញ្ចឹងតុកធ្វើការខ្ញុំអញ្ចឹងឯងហើយកន្លែងលក់ដូរខ្ញុំក៏អញ្ចឹងដែរនៅកន្លែងហ្នឹងរហូតដល់ពេលឆ្នាំរោងចូលមកខ្ញុំមានអារម្មណ៍ថាខ្ញុំចង់រើចាខ្ញុំចង់រើទៅកន្លែងផ្សេងអញ្ចឹងណាហើយមួយទៀតខែយើងគេងខែហ្នឹងសក់បែរទៅទិសនេះចាបែរទៅទិសខាងអីគេខាងឆ្លូវហ្នឹងចាដល់ពេលឆ្នាំរោងនេះចូលមកខ្ញុំមានអារម្មណ៍ថាខ្ញុំគេងអត់សក់អត់សនុកអត់ស្រួលទេខ្ញុំត្រូវតែផ្លាស់ប្ដូរកន្លែងគេងហ្នឹងឯងចាអាហ្នឹងគឺគេហៅថាការឆុងផ្លាស់ប្ដូរចាមួយទៀតក៏យើងអាចនិយាយបានថាយើងតំណងជាមួយមិត្តភ័ក្តិរបស់យើងតំណងសុកយូរខែឆ្នាំរហូតមកហើយដល់ពេលមកដល់ឆ្នាំរោងនឹងចូលមក
ខ្ញុំមានអារម្មណ៍ថានឿយណាយចិត្តពីមិត្តភ័ក្តិហ្នឹងគាត់ធ្វើអីក៏ខុសគាត់ធ្វើអីក៏មិនត្រូវចិត្តខ្ញុំធ្វើអីក៏មិនត្រូវចិត្តគាត់និយាយអីចេះតែប៉ះតកិច្ចគ្នាពាក្យសម្ដីរាល់អ្វីទាំងអស់គឺមានការប្រឆាំងគ្នារហូតអញ្ចឹងយើងសម្រេចថាយើងចែកផ្លូវគ្នាយើងឈប់តំណែងតំណងគ្នាទៅអាហ្នឹងគឺអញ្ចឹងឥឡូវយើងមកមើលនេះម្សាញ់ឯនឹងវកអញ្ចឹងនៅក្នុងឆ្នាំ2025ចា៎នៅក្នុងឆ្នាំ2025ម្សាញ់នឹងវកគឺយើងមានការឆុងផ្លាស់ប្ដូរចា៎ឆុងផ្លាស់ប្ដូរបែកបាក់នេះណាអ្នកឆុងផ្លាស់ប្ដូរនឹងបែកបាក់អញ្ចឹងឧទាហរណ៍ថាវកក៏អាចចង់ធ្វើអីឧទាហរណ៍ថាក៏អាចចង់ចេញដំណើរទៅស្រុកគេអីហ្នឹងឯងដល់ទៅពេលឆ្នាំម្សាញ់ចូលមកក៏គាត់មានកំណត់ថាខ្ញុំសម្រេចចិត្តថាចាក់ចេញចុះខ្ញុំសម្រេចចិត្តថាទៅរស់នៅស្រុកហ្នឹងឬមួយក៏រស់នៅខេត្តហ្នឹងឬមួយក៏ខ្ញុំផ្លាស់ប្ដូរផ្ទះហ្នឹងឬមួយក៏ខ្ញុំផ្លាស់ប្ដូរដៃគូសង្សារឬមួយក៏ខ្ញុំអាចលែងលះប្ដីប្រពន្ធឬមួយក៏ខ្ញុំបដិទនៈតំណងទីមនុស្សដែលមិនសូវល្អហ្នឹងទៅតំណងថ្មីតាមវិជ្ជមាននិងអវិជ្ជមានរបស់យើងម្នាក់ៗតាមតរាងឫស្សីរបស់យើងអញ្ចឹងទៅចា៎អញ្ចឹងមួយទៀតឧទាហរណ៍ថារវាងតំណងមួយដៃគូសហការងាររ៉ូស៊ីតំណងមួយហ្នឹងគឺនៅត្រាំត្រែងប្រេះស្រាំឈឺចិត្តឈឺចាប់ឆែកចែកភាគហ៊ុនមិនស្មើចែកភាគរយមិនស្មើអីអញ្ចឹងណាដល់ទៅពេលឆ្នាំក្រោយចូលមកអវកហ្នឹងក៏សម្រាប់ចិត្តថាផ្ដាច់តំណងជាមួយម្នាក់ហ្នឹងឈប់ធ្វើដៃគូសហការងាររ៉ូស៊ីលក់ដូរជាមួយអីទេគឺពិបាកមែនតើតំណងមួយហ្នឹងគឺពិបាកទទួលយកអញ្ចឹងសូមផ្ដាច់តំណងហ្នឹងតែម្ដងអាហ្នឹងគេហៅថាផ្លាស់ប្ដូរនឹងបែកបាក់ឬមួយក៏យើងចាជាធម្មតាយើងស្រឡាញ់គ្នាជាមួយសង្សារយើងខ្លាំងដល់ពេលដល់ឆ្នាំហ្នឹងយើងមានអារម្មណ៍ថាគាត់ក៏តែយើងខុសហើយយើងនឹងមើលទៅគាត់ខុសអញ្ចឹងយើងក៏សម្រាប់ចិត្តចែកផ្លូវគ្នានៅក្នុងពេលហ្នឹងតែម្ដងទៅរអ្នកថ្មីរៀងខ្លួនរដៃគូផ្សេងរៀងខ្លួនទៅឬមកក៏កូនយើងរៀនសាលាហ្នឹងសុកយើងក៏គិតថាចង់ឲ្យកូនផ្លាស់ប្ដូរសាលាចង់ឲ្យកូនផ្លាស់ប្ដូរអីអញ្ចឹងទៅឬមកក៏យើងខ្លួនឯងនឹងចំនួនជួញដូរទៅក្នុងខេត្តមួយដល់ពេលអាឆុងផ្លាស់ប្ដូរហ្នឹងមកដល់យើងក៏គិតថាឈប់ទៅរកស៊ីក្រៅហើយនៅចិត្តផ្ទះនៅចិត្តប្រពន្ធកូនវិញអញ្ចឹងណាអាការចងផ្លាស់ប្ដូរនឹងធ្វើឲ្យយើងមានអារម្មណ៍ថានឿយណាយអញ្ចឹងគូសង្សារដែលបែកបាក់គ្នាឬមួយក៏ប្តីប្រពន្ធលែងលះគ្នាឬមួយក៏ដៃគូសហការងាររស់ស៊ីឬមួយក៏កន្លែងទីលំនៅផ្ទះសម្បែងរបស់យើងនឹងពេលដែលយើងផ្លាស់ប្ដូរទី1អ្នកដែលមានអារម្មណ៍នឿយណាយផ្លាស់ប្ដូរនឹងគឺមានអារម្មណ៍ថាយើងត្រូវតែផ្លាស់ប្ដូរហ្មងអ្នកខ្លះគឺគាត់មានអារម្មណ៍ចង់ផ្លាស់ប្ដូរប៉ុន្តែគាត់គិតថាផលប្រយោជន៍ផ្សេងនៅបន្តពីនឹងទៀតគាត់អាចផ្លាស់ប្ដូរបានទេតែអ្នកខ្លះគឺគាត់នឿយណាយហ្មងគាត់ហត់នឿយគាត់នឿយណាយគាត់ខ្ជិលតំណងមួយហ្នឹងគាត់ខ្ជិលនៅផ្ទះហ្នឹងគាត់ហត់ចិត្តយូរមកហើយអីអញ្ចឹងណាគាត់ចង់ឃ្លាតឆ្ងាយពីកន្លែងហ្នឹងអញ្ចឹងអាការឃ្លាតឆ្ងាយហ្នឹងឯងគឺមិនមកត្រឡប់វិញទេអាហ្នឹងគឺបើសិនជាមានអារម្មណ៍ថានឿយណាយហើយនឿយណាយចិត្តចង់ឃ្លាតឆ្ងាយហ្នឹងមានន័យថាយើងឆុងហេងហើយយើងឈប់ទៅកន្លែងហ្នឹងទៀតហើយដោយសារយើងត្រាំត្រែងយូរណាស់មកហើយអញ្ចឹងមិនថាដៃគូសហការងាររកស៊ីប្តីប្រពន្ធកូនដែលធ្វើបាបយើងនៅតែអាណិតអសូរឧទាហរណ៍គេចាប់ដាក់ពោះម្ដងហើយម្ដងទៀតយើងនៅតែស្រឡាញ់ចូលចិត្តកូនទៅពេលអាចឆុងផ្លាស់ប្ដូរនឹងមកតាមដំណើរជីវិតវាទៅបើវានៅតែមិនកែឲ្យវាទៅអញ្ចឹងទៅអាហ្នឹងណាអាហ្នឹងគឺថាបែបហ្នឹងហើយមួយទៀតបងប្អូនអាចកែទម្លាប់
ចាការផ្លាស់ប្ដូរនឹងអាចកែតម្រូវថាយើងខ្ជិលរហូតអត់ចង់ធ្វើអីអត់ចង់ធ្វើអីយើងចង់ធ្វើតែអីតិចតិចទេហើយខ្ជិលខ្ជិលខ្ជិលញ៉ៃខ្ជិលធ្វើខ្ជិលដើរខ្ជិលអីអញ្ចឹងណាដល់ពេលអាចឆុងផ្លាស់ប្ដូរនឹងមកយើងស្រាប់តែផ្លាស់ប្ដូរវាហេងសម្រាប់យើងយើងមានអារម្មណ៍ថាហេតុអីបាននិយាយយូរណាស់មកហើយខ្ញុំអត់កម្រើកទៅធ្វើខ្ញុំអត់ព្រមផ្លាស់ប្ដូរអតចរិតមិនល្អនឹងអញ្ចឹងឥឡូវនេះខ្ញុំគិតឃើញហើយខ្ញុំត្រូវចាប់យកឱកាសនឹងមួយដែលវាលេចមកនៅក្នុងខួរក្បាលយើងពើអញ្ចឹងថាហែងធ្វើអញ្ចឹងខុសហើយអីចេះមួយចេះពីរយើងប្រាប់ខ្លួនឯងអញ្ចឹងយើងផ្លាស់ប្ដូរទៅធ្វើអីដែលល្អចាអញ្ចឹងអ្វីក៏ដោយឲ្យតែការផ្លាស់ប្ដូររបស់យើងយើងផ្លាស់ប្ដូរឧទាហរណ៍ថាឡើយបងប្អូនអត់ទាន់ស្គាល់ប៉ាជូហុងសុយទេតែដល់ពេលដល់ពេលឥឡូវនេះសម័យប៉ាជូហុងសុយចូលមកអញ្ចឹងបងប្អូនគ្រូគ្រូជាច្រើនដែលគាត់ជាគ្រូទូទាយតាមបែបជំនឿអញ្ចឹងគាត់ឈប់ហើយគាត់ឈប់ទាយតាមបែបជំនឿហើយគាត់មកធ្វើជាគ្រូទាយបែបហុងសុយប៉ាជូនឹងវិញដោយសារការផ្លាស់ប្ដូររបស់គាត់អីអញ្ចឹងទៅអាហ្នឹងរបៀបគ្រូមួយទៀតយើងគិតថាចៃអសាលាហ្នឹងយើងបងលុយបងកាក់អីច្រើនដល់ហើយខ្ញុំចង់ផ្លាស់ប្ដូរទៅសាលាមួយទៀតដែលមានតម្លៃដែលមានតម្លៃរៀងធូរហើយយើងបានដូចថាការសិក្សានឹងស្រួលទៀតឬមួយក៏បងប្អូនមួយទៀតថាបងប្អូនមួយទៀតគិតថាចៃខ្ញុំចង់ផ្លាស់ប្ដូររបបអាហារដើម្បីសុខភាពរបស់ខ្ញុំរៀងស្គមជាងមុនទៅហាត់ប្រានទៅអីអញ្ចឹងទៅហើយខ្ញុំផ្លាស់ប្ដូរថាឲ្យខ្ញុំងើបពីបលំពីអីអញ្ចឹងមានបងប្អូនមានពេលខ្លះយើងខ្ជិលពេលខ្លះយើងអាសាទៅអត់បងប្អូនអានេះហើយគឺជាមូលហេតុដែលខ្ញុំមកបរៀនបងប្អូនថ្ងៃហ្នឹងគឺគេថាឆុងបែកបាក់ឆុងបែកបាក់ឈ្មោះវារៀងអាក្រក់អាទៅអត់បងប្អូនអញ្ចឹងក៏យើងអាចដាក់បានថាឆុងផ្លាស់ប្ដូរបំរែបំរួចាបំរែបំរួបើសិនជាយើងឆុងហេងយើងបំរែបំរួពីអ្វីដែលសុយមកជាហេងបើយើងបំរែបំរួពីហេងទៅសុយអាហ្នឹងមានន័យថាយើងឆុងសុយហើយធម្មតាយើងឆុងល្អគឺយើងបានអ្វីល្អល្អមកតែបើយើងឆុងសុយយើងបាត់បង់អាអីដែលហេងទៅយើងបានតែអាអីដែលមិនល្អចូលមកវិញអាហ្នឹងយើងហៅថាឆុងសុយចំពោះសັບឆុងផ្លាស់ប្ដូរឬមកបែកបាក់ហ្នឹងឆ្នាំឆុងផ្លាស់ប្ដូរឬមកបែកបាក់ហ្នឹងបងប្អូនមើលតើមានសត្វមានមានជូតមានខាលមានឆ្លើមានថោះមានម្សាញ់មានម៉ែមានរកាកលរងមមីវកចអញ្ចឹងបងប្អូនគិតមើលថាយើងចំណាំធ្វើមិនបានចាយើងចំណាំធ្វើមិនបានតើការរៀនសូត្រឬមកបងប្អូនជាមនុស្សដែលមានបញ្ញាខ្លាំងគាត់កលេចមើលឆាត់ចឹងបងប្អូនចាំយកជូតឆុងបែកបាក់ជាមួយរកាបន្ទាប់មកខាលឆុងអីគេឆុងបាយបាក់ជាមួយកលឆុងហេងផងឆុងសុយផងពីរអ្នកហ្នឹងជាមិត្តភក្តិផងក៏ជាអ្នកដែរឆុងគ្នាផងដែរអញ្ចឹងណាពីរកលហើយនឹងខាម្សាញ់ឯនឹងវកពីរពីរនេះចាសັບទាំងពីរនេះគឺវាមានករណីពិសេសចាវាមានករណីពិសេសជាងគេវាជាមិត្តភក្តិគ្នាផងវាក៏ឆុងគ្នាដែរពេលខ្លះពីរអ្នកនេះមើលឃើញគ្នាល្អជាងទៅពេលខ្លះក៏មើលឃើញគ្នាអក្រក់ចឹងទៅពេលខ្លះក៏កលនេះចង់ផ្លាស់ប្ដូរដើម្បីខាលមានន័យថាដោយសារពេលដែលកលជួបខាលគឺកលនេះប្រែប្រួលចរិតទៅតាមខាលហើយចាអតចរិតកលឡើងមានហើយគឺទៅខាលបាត់ហើយដល់ពេលម្សាញ់នឹងវងពីរអ្នកនេះផ្លាស់ប្ដូរចរិតទាំងពីរចាពេលដែលឆុងគ្នាពីរអ្នកនេះផ្លាស់ប្ដូរចរិតទាំងពីរមានន័យថាបងប្អូនឆ្នាំវងក៏ផ្លាស់ប្ដូរចរិតបងប្អូនឆ្នាំម្សាញ់ក៏ផ្លាស់ប្ដូរចរិតដែរប៉ុន្តែកលហើយនឹងខាលនេះពេលណាផ្លាស់ប្ដូរកលនេះទៅតាមខាលទាំងអស់បើកលអត់តាមខាលគឺឆ្លោះគ្នាហើយប៉ុន្តែម្សាញ់នឹងវងនេះពេលដែលរាប់អាននេះទៅគឺវាមានចរិតផ្សេងមួយពីនឹងឧទាហរណ៍ថាពីរអ្នកនេះប្តីប្រពន្ធចុះប្រពន្ធកាលពេលមិនទាន់ការវងនេះណាប្រពន្ធចុះប្រពន្ធនឹងមិនទាន់ការខ្ជិលច្អូសហាមិនចេះដាំបាយដាំស្លោអីទេនៅជាមួយម៉ែម៉ែបង្រើអីថែទាំរហូតដល់ពេលតាបានម្សាញ់នេះលេងស្រាប់តែចេញចរិតផ្សេងទៅហើយម្សាញ់នេះដូចគ្នាចូលចិត្តដើរចូលចិត្តសុបាយសុបាយទីងអីគេ
គ្រឿងសម្អាងអីច្រើនដល់ពេលបានប្តីវកនេះមកទៅផ្លាស់ប្ដូរទៅជាការងាររស់ស៊ីលែងថែទាំខ្លួនលែងអីដូចអីគេឈ្មោះអីមិនណេតចុះចាអាពេលហ្នឹងគាត់មនុស្សហៃសូខ្លាំងណាដល់ពេលគាត់មានប្តីទៅគឺគាត់ប្រែប្រួលហ្នឹងមិនចង់និយាយយកពីគេមកប្រៀបធៀបអីទេតែខ្ញុំចង់ប្រៀបធៀបថាលក្ខណៈគាត់ប្ដូរប៉ុណ្ណឹងហ្នឹងគឺខ្ញុំចង់មកបច្ចៈកន្លែងនេះបន្តិចចឹងណាថាគាត់ប្រែប្រួល100ដឺក្រេចឹងទៅចាអាហ្នឹងគឺបែបហ្នឹងអានេះសັດពីរហ្នឹងគឺវាប្រែប្រួលឲ្យយើងគាត់សម្គាល់ប៉ុណ្ណឹងណាម្សាញ់ជាមួយនឹងវកមានការប្រែប្រួលអានេះក៏វកនេះក៏ប្រែប្រួលម្សាញ់នេះក៏ប្រែប្រួលយើងទាំងពីរនេះពេលដែលនៅជាមួយគ្នាគឺប្រែចរិតផ្សេងឬមួយក៏ម្សាញ់ដល់វកនេះចាឬមួយក៏វកដល់ម្សាញ់ឆ្នាំក្រោយនេះគឺប្រែប្រួលចរិត100ដឺក្រេចឹងទៅអញ្ចឹងបើសិនបងប្អូនមានកូនមានចៅមានប្រពន្ធមានប្តីមានគ្រូមានក្រុមហ៊ុនមានការងាររកស៊ីជាមួយដៃគូសហការអញ្ចឹងបងប្អូនត្រូវទទួលយកឲ្យបានណាចាបន្តមកទៀតឥឡូវនេះកុលនិងខាគឺវាបានហួសហើយឆ្នាំ2022ខាទៅហ៎អញ្ចឹងកុលគាត់ក៏បានផ្លាស់ប្តូរចរិតទៅតាមខាហើយដែរអញ្ចឹងសប្តាហ៍ពីរនេះបើសិនជាមានកូនប្តីប្រពន្ធកុលនេះបើចាំចង់ឈ្នះខាលេត្រូវតាមខាទាំងអស់ទៅដោយសារយើងនៅជាមួយគេគឺយើងប្រែប្រួលទៅតាមខាទាំងអស់ចាមិនថាតលៀមត្រឡប់ធ្វើអីឯងធ្លាប់តែញ៉ាំធ្លាប់តែគេងធ្លាប់តែញ៉ាំម្ហូបអីឆ្ងាញ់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 លែងហើយលែងបានញ៉ាំឆ្ងាញ់ឆ្ងាញ់អីឯងផ្លាស់ប្តូរចរិតទៅតាមខានេះទាំងអស់តែបើសិនជាឧទាហរណ៍ថាកុលនេះត្រូវការធៀបឈើអញ្ចឹងយើងផ្លាស់ប្តូរទៅតាមខាគឺអូខេ 100% ល្អសម្រាប់យើងតែបើកុលនេះអត់ត្រូវជាមួយនឹងធៀបឈើទេកាលណានៅជាមួយខាគឺយើងអាចតែមានបញ្ហាហាឆ្លោះតោះតែងគ្នារហូតចឹងទៅដោយសារយើងអាចទទួលយកចរិតខាបានហើយខ្លួនឯងហ្នឹងគឺមិនពេញចិត្តនៅអ្វីដែរការផ្លាស់ប្ដូរហ្នឹងទេអញ្ចឹងការផ្លាស់ប្ដូរហ្នឹងវាមានការពេញចិត្តនិងមិនពេញចិត្តដូចខ្ញុំនិយាយចឹងបើសិនជាយើងឆុងហែងយើងពេញចិត្តនៅការផ្លាស់ប្ដូរសពបែបយ៉ាងសម្រាប់យើងតែបើយើងឆុងសយការផ្លាស់ប្ដូរហ្នឹងយើងអាចទទួលយកឧទាហរណ៍ថាមានប្តីឲ្យទៅឆ្វេងទៅស្ដាំស្លផ្អែមបន្តិចប្រែងបន្តិចជូរបន្តិចឬមួយក៏ហែងត្រូវស្លៀកពាក់កៅអៅបែបនេះបានត្រូវមួយខ្ញុំគេងកំរាពូកស្រោមខ្នើយបែបនេះដោយសារខ្ញុំជឿហុងសយបែបវិជាសាស្ត្រអីអញ្ចឹងទៅមានការឆុងបែកបាក់គ្នាដោយសារខាងម្នាក់ទៀតអត់ពេញចិត្តអីអញ្ចឹងទៅគឺមានការបែកបាក់គ្នាប៉ុន្តែម្សាញ់និងវកនេះក៏ដូចគ្នាដែរកាលណាវាឆុងបែកបាក់អញ្ចឹងបាទសិនជាម្សាញ់ហ្នឹងក៏ប្រែប្រួលចរិតវកហ្នឹងក៏ប្រែប្រួលចរិតប៉ុន្តែយើងទាំងពីរនេះបានរួមផ្សំគ្នាចាប់ផ្ដើមនៅកំណត់ថ្មីចាប់ផ្ដើមនៅទង្វើថ្មីថ្មីផ្លាស់ប្ដូរយកអ្វីថ្មីថ្មីសម្រាប់ជីវិតរបស់យើងអាហ្នឹងអូខេចាអញ្ចឹងគឺសត្វឆុងបែកបាក់ហ្នឹងគឺមាន6គូដូចគ្នាអញ្ចឹងជូតឆុងបែកបាក់ជាមួយនឹងរកាឆុងបែកបាក់ផ្លាស់ប្ដូរជាមួយនឹងជូតកាលណាជូតដល់រកាដល់ជូតទាំងពីរនាក់ហ្នឹងគឺមានការផ្លាស់ប្ដូរហើយចាកលក៏ឆុងបែកបាក់ជាមួយខាក៏ឆុងបែកបាក់ផ្លាស់ប្ដូរជាមួយនឹងកលកាលណាសត្វទាំងពីរនឹងជួបគ្នាមានការឆុងបែកបាក់ផ្លាស់ប្ដូរគ្នាហើយចំណែកឆ្លូវហើយនឹងរងចាទាំងពីរនាក់នេះកាលណាជួបគ្នាឆ្នាំនេះឆ្នាំរងអញ្ចឹងឆ្លូវនេះមានការផ្លាស់ប្ដូរទម្លាប់ច្រើនកែទម្លាប់ច្រើនអ្វីដែលមិនល្អមកជាល្អបើសិនជាធាតរងនេះជាធាតរបស់ឆ្លូវត្រូវការតែបើឆ្លូវអត់ត្រូវការរងទេយើងអាចឆុងផ្លាស់ប្ដូរទៅអ្វីដែលមិនល្អបន្ទាប់មកមីនឹងថោះហើយនឹងមីហ្នឹងគឺមានការផ្លាស់ប្ដូរដែរកាលណាថោះជួបមីគឺមានការផ្លាស់ប្ដូរមីជួបថោះមានការផ្លាស់ប្ដូរតែបើសិនជាមីនេះត្រូវការឈើផ្លាស់ប្ដូរល្អថោះនេះត្រូវការភ្លើងក៏ផ្លាស់ប្ដូរមកល្អដូចគ្នាម្សាញ់នឹងវកខ្ញុំបាននិយាយហើយចម្រែកនឹងមមែហើយនឹងចកាលណាឧទាហរណ៍ថាឥឡូវយើងជាអ្នកកើតឆ្នាំចអញ្ចឹងយើងបានប្តីមកឬមួយក៏ប្រពន្ធមកមមែអញ្ចឹងបើសិនជាយើងផ្លាស់ប្ដូរខ្លួនឯងទៅជាដូចថាអាទាំងពីរអ្នកនេះជួបគ្នាផ្លាស់ប្ដូរល្អមានន័យថាមមែក៏ល្អចក៏ល្អអញ្ចឹងណា
ចាមកម៉ែក៏ល្អចក៏ល្អអញ្ចឹងអូខេចាការផ្លាស់ប្ដូរមួយនឹងវាហេងសម្រាប់យើងហើយតែបើសិនជាអត់ល្អទេការផ្លាស់ប្ដូរមួយនឹងគឺវាអត់ហេងសម្រាប់យើងទេអញ្ចឹងបងប្អូនអាចចាំបានណាចាអានេះគឺយើងនិយាយអំពីសត្វឃ្លាំងចាសត្វឃ្លាំងគឺមាន2គូឆុងផ្លាស់ប្ដូរនឹងគឺមាន2គូអញ្ចឹងបងប្អូនចាំថាឆ្លៅឆុងរងផ្លាស់ប្ដូរមួយគ្នាមកម៉ែឆុងចោផ្លាស់ប្ដូរមួយគ្នាហើយសត្វធ្វើដំណើរមាន2គូចាសត្វធ្វើដំណើរមាន2គូវកហើយនឹងម្សាញ់ឆុងផ្លាស់ប្ដូរហើយក៏ជាមិត្តភក្តិគ្នាដែរចំណែកខានឹងកលមិត្តភក្តិគ្នាផងឆុងផ្លាស់ប្ដូរជាមួយគ្នាផងហើយបន្ទាប់មកទៀតអាសត្វ2នេះគឺហៅថាសត្វស្នែជូតនឹងរកាគឺសត្វស្នែចាជូតនឹងរកាសត្វស្នែអញ្ចឹងសត្វស្នែគឺមាន2គូចាសត្វស្នែមាន2គូគឺជូតនិងរកាឆុងផ្លាស់ប្ដូរគ្នាថោះនិងមមីក៏ឆុងផ្លាស់ប្ដូរគ្នាដែរអញ្ចឹងសត្វដែលឆុងផ្លាស់ប្ដូរគ្នានឹងចាគេហៅថាឆុងផ្លាស់ប្ដូរបែកបាក់សុភ័ណភាពសាមគ្គីអីជាមួយគ្នានឹងទាំងអស់វាមាន6គូ6គូនឹងយើងចែក2គូសត្វធ្វើដំណើរ2គូគឺជាសត្វស្នែ2គូទៀតគឺជាសត្វឃ្លាំងចាអញ្ចឹងសត្វស្នែគឺយើងមានអីមានជូតនិងរកាមានថោះនិងមមីចា2គូនឹងទៅដល់ពេលសត្វធ្វើដំណើរខាលនិងកលចាមសាញ់នឹងវកចាដល់ពេលសត្វឃ្លាំងគឺមានឆ្លៅហើយនឹងរងមកម៉ែហើយនឹងចោចាសត្វឃ្លាំងនឹងគឺឡើងនិយាយឲ្យស្រួលស្ដាប់ទៅគឺសត្វដែលមានធាតុដីចាអញ្ចឹងមកម៉ែសំទោសមកម៉ែចោគឺសត្វដីឆ្លៅហើយនឹងរងសត្វដីថោះគឺធាតុដែលបរិសុទ្ធធាតុឈើដែលបរិសុទ្ធមមីធាតុភ្លើងដែលបរិសុទ្ធសត្វទាំងពីរនេះស្នែដូចគ្នាអញ្ចឹងវាឆុងគ្នាផ្លាស់ប្ដូរដែរផ្លាស់ប្ដូរនេះគឺសំខាន់បំផុតគឺផ្នែកតំណតំណងសក្តីស្នេហាសក្តីស្រឡាញ់ភរិយាស្វាមីតំណតំណងអីសពបែបយ៉ាងនេះអាពីរហ្នឹងជូតនឹងរកាអមថោះហើយនឹងមមីអញ្ចឹងឆុងនឹងការផ្លាស់ប្ដូរចាតំណតំណងតំណតំណងស្នេហារវាងប្តីប្រពន្ធកូនចៅឬមួយបុគ្គលិកឬមួយគ្រូបរិញ្ញាឬមួយក៏តំណតំណងដៃគូសហការងាររស់ស៊ីតែជាពិសេសគឺសេចក្តីស្រឡាញ់មួយទល់នឹងមួយមនុស្សប្រុសនឹងមនុស្សស្រីនឹងខ្លាំងជាងគេអានេះណានេះអាចូតនឹងរកាហើយមមីនឹងថោះបើសិនជាយើងមានប្តីប្រពន្ធយកឆ្នាំនឹងជាមួយគ្នានឹងវាអាចថាឆុងមានការផ្លាស់ប្ដូររវាងក្តីស្រឡាញ់ជាមួយគ្នាអីអញ្ចឹងទៅតែអាចុងនេះអាចតែផ្លាស់ប្ដូរផ្ទះដែរវាអាស្រ័យនៅលើថ្ងៃកើតរបស់បងប្អូនបើសត្វទាំងអស់នេះជាថ្ងៃកើតរបស់បងប្អូនកាលណាឆុងប៉ះចំថ្ងៃកើតគឺយើងអាចផ្លាស់ប្ដូរផ្ទះសុបាយហីបងប្អូនកើតឆ្នាំជូតកើតចំថ្ងៃជូតដល់ពេលរកាចូលមកឆ្នាំរកាចូលមកយើងអាចផ្លាស់ប្ដូរផ្ទះសុបាយយើងអាចបាត់បង់ផ្ទះតែម្ដងទៅដោយបងស្រីនោះមកយំស្រែកនៅក្នុងភ្នែកខ្ញុំកាលមុនដែលខ្ញុំនិយាយគេរាប់អូយកផ្ទះហើយអញ្ចឹងទៅតែបើយើងឆុងហើយយើងបានផ្ទះមួយទៀតទៅឬមិនក៏យើងរើផ្ទះទៅនៅផ្ទះដែលល្អអញ្ចឹងណាសត្វទាំងអស់ហ្នឹងកាលណាវាឆុងគ្នាឧទាហរណ៍ថាថោះនេះចុះដល់ពេលឆ្នាំ2026មមីណាអញ្ចឹងបងប្អូនឯកើតថ្ងៃថោះអញ្ចឹងបងប្អូនអាចផ្លាស់ប្ដូរបានផ្ទះថ្មីឬមួយក៏បងប្អូនត្រូវគេរាប់អូតែឬមួយក៏បងប្អូនហែងទៅយើងទៅនៅផ្ទះថ្មីមួយទៀតដែលជាវិឡាស្អាតសម្រាប់បងប្អូនអញ្ចឹងណាចាអាហ្នឹងគឺបែបហ្នឹងហើយបើសិនបងប្អូនកើតថ្ងៃរកាឥឡូវយើងមើលខាងនេះក៏បានយើងមើលខាងនេះក៏បានអញ្ចឹងបងប្អូនកើតថ្ងៃជូតចាដល់ពេលឆ្នាំរកាយើងមានការផ្លាស់ប្ដូរថ្ងៃខាលដល់ឆ្នាំកុលមានការផ្លាស់ប្ដូរដល់បងប្អូនកើតថ្ងៃឆ្លូវដល់ឆ្នាំរោមានការផ្លាស់ប្ដូរផ្ទះសបាយបើបងប្អូនកើតថ្ងៃថោះដល់ឆ្នាំមីមានការផ្លាស់ប្ដូរផ្ទះសបាយអីអញ្ចឹងទៅចាដល់ពេលបើយើងនិយាយពីម្សាញ់ដល់ពេលវកចូលមកយើងផ្លាស់ប្ដូរផ្ទះអីអញ្ចឹងទៅមួយម៉ែពេលចោចូលមកយើងផ្លាស់ប្ដូរផ្ទះប៉ុន្តែមួយទៀតពេលយើងកើតថ្ងៃរកាឆ្នាំជូតចូលមកយើងអាចមានផ្ទះថ្មីផ្លាស់ប្ដូរផ្ទះផ្លាស់ប្ដូរស្មាតោតំណងដៃគូស្នេហាប្តីថ្មីប្រពន្ធថ្មីអញ្ចឹងទៅកលក៏ដូចគ្នាកាលណាខាចូលមកយើងផ្លាស់ប្ដូរផ្ទះដែររោងកាលណាឆ្លូវចូលមកយើងផ្លាស់ប្ដូរផ្ទះសបែងផ្លាស់ប្ដូរអ្វីៗក្នុងជីវិតរបស់យើងព្រោះវាជាតួថ្ងៃរបស់យើងកើតដល់ពេលមមីចូលមកចាអឺ
ថោះចូលមកមមីនេះមានការផ្លាស់ប្ដូរបានផ្ទះថ្មីអីអញ្ចឹងទៅចាអញ្ចឹងអចំពោះបងប្អូនដែលកើតថ្ងៃវកម្សាញ់ចូលមកនៅក្នុងឆ្នាំក្រោយបងប្អូនអាចមានផ្ទះថ្មីឬមួយក៏បងប្អូនអាចដូរផ្ទះស្បែងអីអញ្ចឹងណាដល់ពេលបងប្អូនកើតថ្ងៃចអញ្ចឹងដល់គេដល់ពេលឆ្នាំ2027គឺម៉ែចូលមកអញ្ចឹងម៉ែចូលមកចឹងបងប្អូនឆ្នាំចោះនឹងអាចមានផ្ទះថ្មីអាចមានផ្ទះថ្មីអាចផ្លាស់ប្ដូរផ្ទះឬមួយក៏បងប្អូនអាចមានការប្ដឹងផ្ដល់ឡើងតឡាការត្រូវគេរឹបអូសចូលផ្ទះអីចឹងវាបានដែរអញ្ចឹងបើសិនជាបងប្អូនមានថ្ងៃខែឆ្នាំនឹងម៉ោងជាសັບទាំងអស់នេះចាឧទាហរណ៍ថាបងប្អូនឆ្នាំនេះដល់ពេលខែនេះអញ្ចឹងទៅក៏មានដែរហើយថ្ងៃអីក៏មានដែរអញ្ចឹងវាឆុងផ្សេងផ្សេងគ្នាអញ្ចឹងណាចាវាឆុងផ្សេងផ្សេងគ្នាអញ្ចឹងដោយថាខ្ញុំរៀបរាប់ទៅគឺវាច្រើនវានីតិច្រើនអញ្ចឹងដោយសារជាមេរៀនខ្ញុំអត់ចង់ឲ្យវាច្រើននេះចាអញ្ចឹងខ្ញុំក៏សូមបញ្ចប់អាធម៌នេះសិនទៅបើសិនជាមានការលើសលួសខ្វះខាតត្រង់ចំណុចណាបងប្អូនស្ដាប់បន្តអាចខមមិនសួរបានហើយចង់បញ្ជាក់បងប្អូនដែរចង់ធ្វើដួងការកំណត់ហ្នឹងបងប្អូនជឿជាក់លើហុងសុយប៉ាជឿបែបវិទ្យាសាស្ត្រចាំបងប្អូនធ្វើបើសិនជាបងប្អូនអត់ជឿជាក់លើអ្នកគ្រូណាលីឬមកក៏អត់ជឿជាក់លើខ្ញុំទេបងប្អូនបាច់ធ្វើទេនាំឲ្យមានការសង្ស័យនៅពេលក្រោយថាធ្វើចឹងចេះអញ្ចឹងសម្រាប់អ្នកអត់សូវជឿគឺគាត់អាចមានចំណល់ច្រើនតែបើអ្នកជឿហើយដូចមិត្តភក្តិខ្ញុំអញ្ចឹងគាត់ខ្ញុំថាធ្វើដួងកាយកំណត់ទិញភ្លាមទិញថ្ងៃហ្នឹងគាត់ថាធ្វើដួងកាយកំណត់ទិញថ្ងៃហ្នឹងវាលុយឲ្យគេគ្រប់ហ្មងអញ្ចឹងណាអាហ្នឹងគឺបែបហ្នឹងអញ្ចឹងបងប្អូនដែលជឿជាក់បងប្អូនចាំធ្វើបងប្អូនអត់ជឿជាក់កុំឲ្យមានមន្ទិលសង្ស័យអញ្ចឹងណាហើយក៏ជូនពរបងប្អូនដែលបានទិញជាវដីដួងកាយកំណត់ហ្នឹងក៏សូមឲ្យវត្ថុស័ក្តិសិទ្ធិនៅទីទឹកដីនោះដែលជាឋានសួគ៌ស្រុកខ្មែររបស់យើងហ្នឹងតាមថែរក្សាបងប្អូនទាំងអស់គ្នាឲ្យជួបតែសុខសบายសំណាងល្អចា៎ប្រាថ្នាអ្វីបានសម្រេចដោយសេចក្តីប្រាថ្នាហើយក៏សូមចា៎ស្វាគមន៍បងប្អូនថ្មីថ្មីដែលចូលមកសួររឿងបរិមានដួងកាយកំណើតហើយក៏សូមជូនពរពុកម៉ែបងប្អូនដែលអត់ទាន់បានទិញនឹងឲ្យបានទិញគ្រប់ៗគ្នាឲ្យបានធ្វើគ្រប់ៗគ្នាដើម្បីអីដើម្បីសុខភាពដើម្បីល្អសម្រាប់បងប្អូនទាំងអស់គ្នានិយាយទៅវាមានរឿងច្រើនដែលខ្ញុំមិនអាចនិយាយបានប៉ុន្តែគ្រាន់តែបញ្ជាក់ប្រាប់ថាគឺវាល្អខ្លាំងមែនតើអញ្ចឹងមានគ្រូច្រើនណាស់គេធ្វើបើសិនតែបងប្អូនក៏អាចបានដិតដល់បងប្អូននឹងមានបញ្ហានៅពេលក្រោយមិនមែនខ្ញុំមាក់ងាយគេអីអញ្ចឹងទេតែបងប្អូនត្រូវចាំថាអ្វីដែលដែលថាជាឫសគល់ដើមឡើយវាយើងទៅរកកន្លែងដើមហ្នឹងវាល្អអញ្ចឹងណាចាអរគុណជម្រាបលាពុកម៉ែបងប្អូនទាំងអស់គ្នាយើងជួបគ្នានៅវីដេអូក្រោយខ្ញុំមានពេលខ្ញុំនៅមកចែករំលែកបងប្អូនអំពីមេរៀនប៉ាជឺហុងសុយបឋមទៀតយើងនៅសັບធ្វើដំណើរចាសັບធ្វើដំណើរឬមួយក៏សັບជំនួយជួយឧបត្ថម្ភឬមួយក៏សັບដែរធ្វើឲ្យយើងនិយាយថាជួបបញ្ហាផ្សេងផ្សេងរឿងឯកោអីអញ្ចឹងឆុងខ្លួនឯងឬមួយក៏មិនទៀតអញ្ចឹងណាចាអរគុណសូមទោសរកកំហុសឆ្គងដែរអចេតនាប្រការណាមួយក៏សូមអធិស្ឋានពីសំណាក់ពុកម៉ែបងប្អូនទាំងអស់គ្នាចាយើងជួបគ្នានៅវីដេអូក្រោយបាយបាយ